ហើយកុំលើឲ្យចោះកុំសោះដែរកណាទៅលើគួលដែរលើមុនប៉ះគួលហ្នឹងគឺគួលហ្នឹងឈើអីដែរលើអាគួលហ្នឹងគេថាជាឆ្នាំមនុស្សជាតិសម្បត្តិរាថាថាដើមរុំណាភាសាអង់គ្លេសហៅថាមូលីកាអូកណាមូលីកាហ្នឹងថាមរុំហ្នឹងគេថាជាដូចជាមេឆ្នាំដែរនៅពេលវានៅពេលសេនការនៅទីផ្នែកយើងឡើយទីយើងណាណាបើយើងពីវីតាមីនវិញជាច្រើនណាណាបើថាការព្យាបាលជំងឺវិញបើយើងថឹកវាជាប្រចាំថ្ងៃវាធ្វើឲ្យយើងហ្នឹងភាពបាក់ជំនឿនោះ300មុខណាតាមតាមក្នុងសភាពនិយាយអញ្ចឹងណាកូនណា300មុខហើយបើបើទៅយើវិអត់ទីវិទ្យាវិញវាលើផ្លែឈើបើមឈើរួចគេទាំងអស់គេថាលើគេទាំងអស់ផ្លែក្រូចលើវិទ្យាវិញលើផ្លែក្រូចវិទ្យាវិញលើផ្លែស្វាយលើផ្លែដាក់កោលើផ្លែឈើហូបផលទាំងអស់ឬឈើមើលឈើអីគាត់ថាដើមរុំហ្នឹងគឺនិយាយពីវីតាមីនថាលើគឺទាំងអស់ហ្នឹងយកសាច់ខ្មែរយើងហ្នឹងច្រើនតែយកសាច់មរុំហ្នឹងយកធ្វើស្រកកោឬមួយការីឬមួយឆាឬមួយឲ្យបរទេសនៅអូស្ត្រាលីនៅអឺរ៉ុបហ្នឹងគេចាប់ទៅយកស្ទឹកវាធ្វើជាលេធ្វើជាគ្រីមឬមួយធ្វើជាទឹកក្រឡុកហ្នឹងទៅហ្នឹងហើយខ្មែរយើងគេចាប់ដែលតែយកថៃមរុំនឹងអាចមរុំនឹងយកធ្វើជាស្លាកោឬក៏យកធ្វើសុសបរានដូច្នេះខ្មែរយើងនឹងគួរតែមកផ្ទះនឹងដាំដើមមរុំម្ដងមួយទៀតដើមហ្នឹងអាចជួយជាជួយសុខភាពរបស់យើងដែរព្រោះអីវាតាមវីតាមីនព្រោះថាយើងការហូបចុកមួយចំនួនយើងមិនសូវមានវីតាមីនយើងហូបថៃមរុំបានមរុំតិចតោក៏ថាវាមានជាតិវីតាមីនហ្នឹងរំធោសុខបរន្តតែណាដូច្នេះហើយនឹងក៏សួងទួស្កល់ដែរដល់មរុំហ្នឹងធុដូចឥឡូវហ្នឹងពេញយើងហ្នឹងគឺមានគឺធ្វើតែមរុំផងធ្វើតែមរុំផងជួបថាគេធ្វើសឹកដោយសេតោហើយដល់មរុំហ្នឹងដោយសេតោជួបជួបថាគេធ្វើជាខាងក្របជួបថាគេធ្វើឆ្នាំមិនសៅជួបថាគេធ្វើផកករីសុខអីទៅតាមដែលគឺចូលចិត្តទៅតាមដែលគឺត្រូវការណាកណ្ណាអរគុណណាអរគុណច្រើន